First of all, we have to observe the 8 precepts. ដែលជាបឋមនេះយើងសមាទានសោន3ទាំងអស់គ្នា These observance of 8 precepts will be for 7 days long in the retreat. រក្សាសោន3ទាំងអស់នោះគឺតលចប់ហើយកម្មវិធីបដិបត្តិធម៌នេះ As the Buddha taught, the Sila, Samadhi, Panya, Sila is the base, the foundation. On that Sila foundation, we will erect the Samadhi concentration, then Panya will come. ដោយដែលពុទ្ធសាសនាបានបង្រៀនមកគឺសិលគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់បំផុតដើម្បីឲ្យយើងកើតសមាធិសមាធិអស់គ្នា Let's start. ជាបឋមខ្ញុំកណាសូមនមស្ការផងទីគ្រប់ព្រះអង្គសូមជម្រាបសួរដល់ធម្មយោគីចាស់ទាំងអស់ដែលមាននៅក្នុងវត្តមាននៅក្នុងទីនេះក៏សូមជម្រាបលោកសូមគោរពក៏សូមឱកាសប្រើនៅសម្លេងដើម្បីសូមសមាធិនៅបាសិទ្ធសិលទាំងអស់គ្នាឧកាសមេយ៉ាងផងទេវិសងរខណ្ឌតាយៈទេសារនេនថាអន្តង្កសមណាកតាំងឧបោសថាំយាចាមេទុតិយាមបេមេយាមផងទេវិសងរខណ្ឌតាយៈទេសារនេនថាសមណាកតាំងឧបោសថាំយាចាមេបតេយាមបេមេយាមផងទេវិសងរខណ្ឌតាយៈទេសារនេនសហអត្តង្កសមណាកតាំងឧបោសថាំយាចាមេអនុកហង្កតវាសិលੰទេធណោផងទេបានណាទេបាតាវេរមនីសិក្ខាបទាំងសមាទិយាមេអត្តនីទានីវេរមនីសិក្ខាបទាំងសមាទិយាមេអប្រាមេចរិយាវេរមនីសិក្ខាបទាំងសមាទិយាមេមុសាវាទាវេរមនីសិក្ខាបទាំងសមាទិយាមេសុរាមេរយមជ្ជបមាតឋានាវេរមនីសិក្ខាបទាំងសមាទិយាមេវិកាលភោជនេវេរមនីសិក្ខាបទាំងសមាទិយាមេណញ្ចកេតវិតិតវិសោកតអសនមេលាកន្ធវិលេបណធិរណមណ្ណវិភូសនឋានាវេរមនីសិក្ខាបទាំងសមាទិយាមេអូចាសយនាមហាសយនាវេរមនីសិក្ខាបទាំងសមាទិយាមេអ៊ីម៉ាំងអដ្ឋង្កសមណាកតាំងពុទ្ធបញ្ញតាំងឧបោសថា
อิมังจารตะอิมังจติวะสังสัมเมติวะอภิเรเขตงสัมมาติยามิขยมพระกรุณาทรงสมาธิเนโอบาสัตดาสดาประกอบพร้อมดักอังปรำใบได้ประสัมมาสัมพุทธเจียมจาตรงปัญญาตกหายนี้ดามใบนางเรียสาเอาบริโภคปรับไปออกกากำนัดไงนี้หนึ่งยบนี้โอสาโจเจียอุปนิสัยเธอเอาฉบับในแปรนับเปลี่ยนไอดออนาคตเตอไอมองนุ่งอติสรณะสหอัตถิงกัสสมณิกเตอุปสตสีลังธัมมังสัพพิกังกัตถะอัปนาตินะสัมปติโตOkay, now we're going to start the opening ceremony of meditation retreat here in Phnom Penh, Cambodia. ថ្ងៃនេះគឺជាថ្ងៃដែលយើងបើកវគ្គកម្មវិធីចម្រើនវិបស្សនានៅក្នុងទីក្រុងភ្នំពេញនិងប្រទេសកម្ពុជា First of all, I'm teaching the mindfulness-based vipassana meditation. ជាទូទៅអាត្មាភាពតែងតែបង្រៀនសតិប្បដ្ឋានវិបស្សនា When I went to Europe, they train people mindfulness-based stress reduction. In Europe, mindfulness-based stress reduction. នៅអឺរ៉ុបគេតែងតែបង្រៀនសតិប្បដ្ឋានដែរតែសតិប្បដ្ឋានដើម្បីកាត់បន្ថយ stress. I met a teacher who trains people mindfulness-based stress reduction program. អាត្មាភាពក៏បានធ្លាប់ជួបជាមួយនឹងគ្រូបង្រៀនសតិប្បដ្ឋានដែលកាត់បន្ថយ stress នឹងដែរ Actually, mindfulness itself is samatha maganga, samasati. Samasati is a samatha maganga. ពាក្យថា mindfulness ឬថាសតិប្បដ្ឋានហ្នឹងតួសតិហ្នឹងគឺជាអរិយមគ្គមានអង្គ8ដែលជាតួសមថៈ When you practice mindfulness alone, it is just samatha, not vipassana. បើសិនបើយើងបដិបត្តិត្រឹមតែសតិប្បដ្ឋានគឺចម្រើនសតិតែម្យ៉ាងគឺជាសមថៈនៅឡើយ Of course, as the samatha is concentration, meditation, or samatha maganga, we have to base the samatha to develop vipassana. តែទោះជាយ៉ាងណាក៏ដោយសតិនេះឯងគឺជាតួសមថៈក៏ពិតមែនជាតួសមថៈសមាធិឬក៏ជាតួអង្គៈដែលជាសមថៈក៏ពិតមែនតែជាមូលដ្ឋានតទៅដើម្បីឲ្យយើងចម្រើននៅវិបស្សនាបាន In Europe, there's so many countries that they train in the technique of mindfulness-based stress reduction program. នៅក្នុងប្រទេសអឺរ៉ុបភាគច្រើនគឺគេបង្រៀនអំពីសតិប្បដ្ឋានដើម្បីកាត់បន្ថយ stress. Actually, I was invited by Sadhana organization, that means the believer on meditation. អាត្មាភាពក៏ត្រូវបាននិមន្តដោយអង្គការមួយដែលឈ្មោះថាសទ្ធា I had discussed with the teacher who trains this mindfulness-based vipassana meditation, and they also see the benefits from the people who practice the technique. អាត្មាភាពក៏ធ្លាប់បានពិភាក្សាវែកញែកគ្នាជាមួយនឹងគ្រូបង្រៀនសតិប្បដ្ឋានដែលដើម្បីកាត់បន្ថយ stress នោះឯងហើយក៏ឃើញថាលទ្ធផលនៃការបង្រៀនហ្នឹងគឺមានផលអានិសង្សល្អច្រើន Actually, when you practice mindfulness meditation, even you pay attention to your own breath, breathing meditation, it reduces stress, of course. ជាការពិតណាស់ដែលយើងគណៈដែលយើងកំពុងចម្រើនសតិប្បដ្ឋានហ្នឹងទោះបីជាមានការចម្រើនសតិប្បដ្ឋានដែលកំណត់ត្រឹមតែដង្ហើមចេញចូលនឹងក៏ដោយខណៈហ្នឹងក៏យើងកាត់បន្ថយ stress បានបាត់ទៅហើយ It is not just philosophy, but proven by scientists.
มันก่อนมีในក្នុងទ្រឹស្ដីទេគឺមានការពិសោធន៍ឃើញផ្ទាល់ដោយអ្នកវិទ្យាសាស្ត្រផងដែរ But I think that mindfulness-based stress reduction is samatha-based. This is the reason I just want to connect with vipassana meditation. លោកថាការបង្រៀនស្ទប់ឋានដោយដើម្បីត្រឹមតែការបង្កាត់ឬកាត់បងឬក៏បន្ថយនៅ stress នោះគ្រាន់តែជាសមថៈនៅឡើយទេដូច្នេះហើយបានជាអាត្មាភាពបង្រៀនភ្ជាប់ទៅដល់វិបស្សនាតែម្ដង This is the reason why I teach the technique mindfulness based vipassana meditation ដូច្នេះហើយបានជាអាត្មាភាពបង្រៀនបច្ចេកទេសដែលហៅថាសតិប្បដ្ឋានវិបស្សនានេះឯង This is the technique that I'm teaching everywhere wherever I go across the world including Cambodia ហើយតទៅនេះគឺជាបច្ចេកទេសដែលជាវិធីសាស្ត្រឬក៏បច្ចេកទេសដែលអាត្មាភាពនឹងបង្រៀនឲ្យញាតិញោមយោគីវិចរទាំងអស់នឹងអាចយល់ពីការបដិបត្តិវិបស្សនាសតិប្បដ្ឋានបាន In my country this is the same technique I teach my Burmese people ហើយក៏ដូចគ្នាដែរនៅភូមាក៏អាត្មាភាពបង្រៀនអញ្ចឹងដែរ Now this is the basic instruction of the technique that you're going to practice here in this retreat ទាំងនេះគឺជាបច្ចេកទេសដែលអាត្មានឹងបើកបង្ហាញនៅក្នុងកម្មវិធីបដិបត្តិវិបស្សនាស្ទប់ឋានរបស់យើងក្នុងទីនេះ This is number 1 title in my presentation យើងអាចមើលនៅក្នុង slide នេះបានគឺទី1គឺធ្វើម៉េច Is there anything is not clear in the technique that I'm explaining យើងអស់គ្នាមើលយល់ទេcannot understand. Cannot understand. Yeah. Most of them. No, most of them because they don't understand English. Oh, okay. They don't understand all of it. No, some of them. Okay. Now I'm going to explain the second title, the 4 foundations of mindfulness. ចំណុចទី2ចំណុចទី1គឺលំលៀងពីការណែនាំមូលដ្ឋានគ្រឹះរបស់ស្ទប់ឋានបាសនាទី2គឺនិយាយអំពីស្ទប់ឋាន4 They should understand otherwise. I'm not happy if they're not understanding. Understand because I translate already. Okay. The 4 foundation means ពាក្យថាស្ទប់ឋាន4មានន័យថា in Pali Kaya Nupassana នៅក្នុងភាសាបាលី Kaya Nupassana means មានកាយានុបស្សនា the awareness or mindfulness of the bodily activity កាយានុបស្សនាគឺការមើលរូបធម៌នៅក្នុងត្រង់រូបធម៌ដែលមាន This is the first one. នេះគឺជាចំណុចទី1 Second Vedana Nupassana Stipatthana ទី2គឺវេទនានុបស្សនាសតិប្បដ្ឋាន It is awareness or mindfulness of any feeling and sensation គឺជាការកំណត់ដឹងនៅវេទនាណាមួយត្រង់វេទនាមាននៅ And third Chaitanya Nupassana Stipatthana ទី3គឺចត្តានុបស្សនាសតិប្បដ្ឋាន be aware or mindful of mental activities, thoughts, emotion, of course mental activities and thoughts គឺការកំណត់ដឹងនៅចិត្តត្រង់ដែលចិត្តមាននៅ Chitta ចិត្តភាសាបាលី The fourth one is Dhamma Nupassana Stipatthana ហើយទី4គឺធម្មនុបស្សនា The awareness of a mental concomitance that is Cetasika គឺជាការលំអិតទៅលើចេតសិកមួយដែលលោកកំណត់ឈ្មោះថាជាធម្មៈក្នុងទីនេះ Actually the Dhamma Nupassana Stipatthana is the awareness of all the Cetasikas, 52 Cetasikas, but we have to take off 2, Vedana and Sanya. The rest 50 should be mindful of by the technique Dhamma Nupassana. កន្លែងនេះគឺប្រើវិភាគត្រង់កំណត់ប្រើពាក្យថាជាធម្មនុបស្សនាហ្នឹងគឺសំដៅទៅលើចេតសិកដោយដកវេទនាចេតសិកចេញនិងសញ្ញាចេតសិកចេញអញ្ចឹងវា
ចេតសិក50ទៀតគឺព្រះអង្គយកមកសម្ដែងនៅក្នុងពាក្យថាធម្មានុបស្សនា And this is the way that we are learning and practicing here in this retreat. ទាំងអស់នេះគឺជាអ្វីដែលយើងក៏បីសិក្សារៀនសូត្រនិងយកមកបប្រតិបត្តិនៅក្នុងកម្មវិធីបប្រតិបត្តិរបស់យើង And I want to explain a little bit more because I'm used to teaching this technique for people who are non-Buddhist background. ថាភាពនឹងពន្យល់លម្អិតមួយហើយអ្វីដែលធ្លាប់បង្រៀនភាគច្រើនបង្រៀនតែអ្នកដែលមិនមែនជាអ្នកកាន់ពុទ្ធសាសនា Of course, I am Buddhist monk. I introduce them. I am Theravada Buddhist monk, but not traditional one. I'm the one who loves this meditation technique and who trains and practices this meditation in the forest. Okay. ថាភាពក៏ចង់ជម្រាបញញពុទ្ធបរិស័ទឲ្យយល់ថាឲ្យស្គាល់ដែរថាអាត្មាភាពគឺជាព្រះសង្ឃពុទ្ធសាសនាបែបថេរវាទហើយក៏មិនមែនជាថេរវាទដែលដើរតាមប្រពៃណីរបស់ប្រទេសនីមួយៗដែរគឺជាថេរវាទដែលគោរពតាមគោលការណ៍ការបដិបត្តិរបស់ធម៌ព្រះអង្គហើយរស់នៅក្នុងព្រៃមួយអង្គឯង When you are mindful of the bodily activity, the way that you move, everybody can do it, right? នៅពេលដែលយើងមានសតិរាល់អិរិយាបថដែលយើងធ្វើនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងយើងអាចធ្វើការងារនឹងបានដោយងាយ Particularly the best I love this Kayanupasana is walking meditation. នៅក្នុងចំណុចរបស់កាយានុបស្សនាទាំងអស់ហ្នឹងគឺមានច្រើនចំណុចប៉ុន្តែអ្វីដែលអាត្មាតែខ្លួនឯងពេញចិត្តនឹងធ្វើជាងគេគឺការអិរិយាបថដើរចង្ក្រម Katsanto va katsanto niti bhajanati ដោយតែមានព្រះអង្គសម្ដែងនៅក្នុងព្រះបាលីថាកិច្ចឆន្ទោវាកិច្ចឆន្ទោមិ niti bhajanati. Yeah, this means when you're walking, just pay attention to the touching point of the foot on the ground on the floor. នៅពេលដែលយើងដើរចង្ក្រមនឹងឯងខណៈដែលព្រះអង្គសម្ដែងថាកិច្ចឆន្ទោវាកិច្ចឆាមិតិជានេះហ្នឹងគឺមានខណៈដែលយើងកំពុងដើរយើងដឹងថាយើងកំពុងដើរហ្នឹងគឺចំណុចត្រង់ហ្នឹងគឺអាត្មាភាពសង្កត់ធ្ងន់ទៅលើការដែលយើងប៉ះនឹងផ្ទៃដីដែលយើងកំពុងជាប់ Is there any there's a doctor here in the លោកថានៅក្នុងចំណោមអ្នកបដិបត្តិយើងមានអ្នកណាជាdoctor ជាពេទ្យទេ Is it the only one? Yeah. The doctor or nurse? Oh, this is good. You know, the faster you walk, the better the blood flows through the artery. This is from the doctor. This is a medical science subject. បាទលោកថាតាមការសិក្សាស្រាវជ្រាវរបស់ពេទ្យគឺមានន័យថានៅពេលដែលយើងដើររត់ទៅបានលឿនឈាមហ្នឹងគឺមានដំណើរការទៅបានល្អ In this walking meditation, the Buddha said, Gachanto vachanto niti bhajanati. It means when you are walking, just pay attention to walking. នៅក្នុងបាថបាលីដែលព្រះមានវិភាគត្រង់សម្ដែងក្នុងចំណុចថាកច្ឆន្ទោវាបជានីតិបជានីតិហ្នឹងត្រង់ចំណុចបាលីកន្លែងហ្នឹងគឺមានន័យថាព្រះអង្គទ្រង់ឲ្យយើងនៅពេលដែលយើងកំពុងដើរព្រះអង្គឲ្យយើងផ្ដោតទៅលើចំណុចដែលយើងកំពុងដើរហ្នឹងឯង The Buddha doesn't say you have to walk fast, you have to walk slow, but he said just pay attention to the walk. ព្រះពុទ្ធអត់បានប្រាប់យើងថាអ្នកឯងដើរលឿនឬក៏ដើរយឺតទេប្រាប់ថាដើរកំណត់ដឹងត្រង់កន្លែងដើរ You understand? This is a practical approach because when you have to do one walking meditation, ទាំងនេះគឺជាអ្វីដែលយើងត្រូវសិក្សាហើយយើងត្រូវបដិបត្តិនៅពេលដែលយើងដើរចង្ក្រមគេហៅថា walking it meditation should be very clear because it is the practical technique that you have to do here. ទាំងនេះគឺជាអ្វីដែលយើងត្រូវបដិបត្តិជាក់ស្ដែង Don't worry, I will leave you alone. I will do together in walking meditation. ហើយកុំបារម្ភថាអាត្មាទុកឲ្យញោមដើរម្នាក់ឯងគឺអាត្មានឹងដើរជាមួយ
So the Buddha doesn't say, this is the point I said, the Buddha doesn't say you have to walk fast, you have to walk slow, but he said just pay attention to or mindful of the walk. ចំណុចតថាបល័យកន្លែងហ្នឹងព្រះអង្គអត់បានបញ្ជាក់ប្រាប់យើងថាយើងត្រូវតែដើរលឿនឬដើរយឺតនេះទេតែព្រះអង្គបញ្ជាក់ប្រាប់ថាឲ្យកំណត់ដឹងត្រង់ខណៈដែលយើងកំពុងដើរ It means you can walk slow or you can walk fast. មានន័យថាអ្នកទាំងឡាយអាចដើរលឿនក៏បានដើរយឺតក៏បានប៉ុន្តែត្រូវកំណត់ដឹងត្រង់កន្លែងដើរនោះឯង When I said that, some people can argue we have to walk slow, some people can argue we have to walk fast. But the Buddha said no slow, no fast, but walk in the middle. អ្នកខ្លះអាចប្រកែកថាវាត្រូវតែដើរលឿនអ្នកខ្លះទៀតថាត្រូវតែដើរយឺតដើម្បីឲ្យតាមទាន់អញ្ចឹងចំណុចកន្លែងហ្នឹងគឺព្រះសម្មាសម្ពុទ្ធមិនបានបញ្ជាក់ថាឲ្យអ្នកឯងដើរលឿនឬដើរយឺតទេដើរតាមធម្មតា Because the walking meditation, the best I like, everywhere I go, I teach this walking meditation. I do the same. ជានេះគឺជាអ្វីដែលអាត្មាភាពពេញចិត្តហើយនឹងអាត្មាក៏ធ្វើតាមហ្នឹង Why I said that because in my country the walking meditation is very slow. They do it very slow, but some people need slow walk. It's okay, they can do it. And some people fast walk, they can do it. We don't need to argue with this slow or fast. ព្រោះថានៅក្នុងប្រទេសភូមិនេះគឺព្រានដើរយឺតអញ្ចឹងអ្នកដែលធ្វើដែលការងារដែលវាត្រូវយឺតអូខេដើរយឺតអត់ប៉ះពាល់ទេតែអ្នកខ្លះទៀតការងារនេះត្រូវធ្វើលឿនបើដើរយឺតវាប៉ះពាល់អញ្ចឹងហើយចង់ដើរលឿនក្តីដើរយឺតក្តីមិនមែនជាចំណុចសំខាន់ទេ This is very good, very much harmonious with even Christian religion, Christian monastery, with the Christian priests to do this meditation. It is very harmonious. It doesn't go against any religion, any tradition, any culture. ពាក្យទាំងអស់នោះមិនជាពាក្យដែលប្រឆាំងនឹងវប្បធម៌ឬក៏ពាក្យនឹងប្រឆាំងនឹងសាសនាណាមួយសូម្បីតែគ្រីស្ទានក៏ដោយក៏អាចដើរអញ្ចឹងបានដែរ Because in Europe, when I was there, and the Christian priest invited me to the very famous monastery. The monastery at that time, in that time, there are 1,000 Christian monks trained to be missionary. អាត្មាធ្លាប់បានត្រូវបាននិមន្តដោយអ្នកបួសគ្រឹះចូលទៅសម្ដែងធម៌នៅក្នុងវិហារគ្រឹះហ្នឹងគឺមានបរិស័ទប្រហែលជា 1000 នាក់ហើយ missionary for spreading the teaching Christian teaching Christian religion at the time there are 1,000 monks trained okay មានន័យថាចារលោកផ្សាយថ្ងៃនេះផ្សព្វផ្សាយសាសនាហ្នឹងគឺមានបរិស័ទដែលចូលរួមនេះចំនួន 1000 នាក់ When he heard this teaching what I teach and they invited me to come to teach in his monastery នៅពេលដែលបានស្ដាប់ការបង្រៀនចឹងទៅក៏ពីថាអ្នកបួសព្រឹងហ្នឹងក៏បានរតនានិមន្តអាត្មាភាពឲ្យជួយបង្រៀនបើកបង្ហាញ That means this walking meditation does not go against any religion, any tradition, any culture. ដូចជាបច្ចេកទេសដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាឲ្យយើងដើរកំណត់ដឹងត្រង់កន្លែងដើរកំណត់ដឹងត្រង់កន្លែងដើរហ្នឹងវាអត់ជំទាស់ទៅនឹងសាសនាណាវាអត់ជំទាស់ទៅនឹងវប្បធម៌ណាហើយជាតិសាសនាទេ Buddhism can go against Christianity, but this meditation technique doesn't go anything against any religion. បើយើងប្រើពាក្យថា Buddhism ដែលខ្មែរយើងប្រើពាក្យថាពុទ្ធសាសនាដែលក្នុងន័យថាជាអង្គការមួយជឿជាក់ទៅលើវាទៈណាមួយរបស់ពុទ្ធអាចនឹងខ្ទាស់គ្នាជាមួយនឹងសាសនាដទៃដែលគេថាគេជាគ្រីស្ទានឬអីចឹងជាដើមប៉ុន្តែប្រសិនបើយើងបង្រៀនបច្ចេកទេសដោយមិនស្គាល់ពាក្យថា Buddhism នឹងមកគឺវាអត់ខ្ទាស់ទេគឺជាធម្មតាដែល
You understand? This is good because this is the point that I'm going to explain. Because we don't have Buddhism Saranam Gacchami. ព្រោះយើងអត់បានសមាទានថា Buddhism Saranam Gacchami ទេ But we have a Dhammam Saranam Gacchami. ព្រោះយើងមានតែពាក្យថាពុទ្ធធម្មំ Saranam Gacchami. You understand? And when you pay attention to your bodily activity, for example, when you're walking, I teach touching point of the foot. Whenever you touch to the floor, to the ground, just pay attention to the point. ជាងការដែលយើងដើរចង្ក្រមគឺយើងបដោតទៅលើចំណុចដែលយើងប៉ះនឹងបានហើយ So when you pay attention to the point, you are fully aware of at the present moment. Your mind is not in the past, your mind is not in the future, but just at the present moment. នៅពេលដែលយើងយកចិត្តកំណត់ដឹងត្រង់ចំណុចហ្នឹងគឺចិត្តរបស់យើងនឹងមិននឹកដល់អតីតហើយក៏មិននឹកដល់អនាគតដែរគឺវាស្ថិតនៅក្នុងអារម្មណ៍ដែលជាបច្ចុប្បន្ន The Buddha said, Atitan Anwagameya Na Pati Kinkhe Anagatam. This is from another sutta. Atitan Anwagameya Na Pati Kinkhe Anagatam. Atitan Atitan Anwagameya Atitan Anwagameya Na Pati Kinkhe Anagatam. អ្នកបតិកੰខេអនាគតាំងនេះគឺជាពាក្យដែលព្រះអង្គសម្ដែងក្នុងប្រសូតមួយ Pachitanam cha yudama tatha tatha vipassati. Paccupannam Cha yudama yudama Paccupannam cha yudama yudama tatha tatha vipassati. Tatha tatha vipassati. It means don't go to the past, don't go back to the future, or don't go to the future, but just fully aware of at the present moment. ដែលមានន័យថាកុំមើលទៅអនាគតឬក៏មើលទៅអតីតគឺផ្ដោតទៅលើបច្ចុប្បន្ននឹងបាន So when you pay attention, when you fully pay attention to the touching point of the foot, you just fully at the present moment. Your mind is not allowed to go, your mind doesn't allow to go to the future, to the past, but you're at the present moment. នៅពេលដែលយើងកំណត់ដឹងត្រង់ចំណុចដែលយើងកំពុងប៉ះហ្នឹងគឺចិត្តរបស់យើងតាំងនៅក្នុងអារម្មណ៍បច្ចុប្បន្នមិនចិត្តរបស់យើងមិនរត់ទៅកាន់អតីតឬអនាគតឡើយ The present moment is the best moment of everyone. Not only Buddhists, not only Christians, but everyone. កន្លែងដែលយើងកំណត់ដឹងចំណុចបច្ចុប្បន្នហ្នឹងវាជាចំណុចដ៏សំខាន់បំផុតសម្រាប់យើងទាំងអស់គ្នាមិនមែនសម្រាប់ពុទ្ធសាសនិកឬក៏សម្រាប់គ្រីស្ទានសាសនិកទេគឺសុទ្ធតែជាចំណុចសំខាន់សម្រាប់មនុស្សទូទៅទាំងឯង Well, I just want to request all of you when you are meditating, try to be fully at the present moment. Don't compare what you study out there in the book. Because the mind goes off and when the mind wanders, you cannot focus, you cannot develop your concentration. If there is no concentration, there is no wisdom at all. Okay. ដូចថានៅពេលដែលយើងនៅពេលដែលអាត្មាបានបង្រៀនចំណុចត្រង់ហ្នឹងគឺយើងកំណត់ដឹងតាមនឹងសំទៅកុំអាលទៅគិតតាមសភៅដែលខ្លួនធ្លាប់រៀនមកយ៉ាងម៉េចមិនព្រោះឲ្យអារម្មណ៍យើងឲ្យចិត្តយើងនៅក្នុងអារម្មណ៍បច្ចុប្បន្នបើមិនចឹងទេយើងយកអ្វីដែលយើងធ្លាប់រៀនឬក៏ធ្លាប់គិតមកពីមុនមកគិតហ្នឹងគឺអារម្មណ៍វាអត់តាំងនៅក្នុងបច្ចុប្បន្នសមាធិវាអត់កើត Sometimes what the body tells is something you don't understand in the book. But the body simply telling you, saying something precise. But in the book, it's sometimes complicated. ជាការយើងរៀនតាមសភៅវាធ្វើឲ្យយើងអាចមានអារម្មណ៍ថាវាស្មុគស្មាញក៏ថាបាននៅពេលដែលយើងមក practice មកបប្រតិបត្តិផ្ទាល់តាមរយៈការដែលយើងពលត្រូវដោយកាយដោយចិត្តយើងផ្ទាល់ខ្លួនឯងនេះគឺវាអាចមានធ្វើឲ្យយើងយល់ត្រង់ចំណុចដែលរៀនក៏ថាបាន Because it was 2,500 years ago. We were not born there, but we were in this period, in this age. Things are different from the 2,500 years ago and now. ព្រោះធម៌ព្រះអង្គនៅព្រះអង្គសម្ដែងមក2,500 ឆ្នាំជាងហើយយើងទៅរៀនរបស់ដែលព្រះអង្គសម្ដែង 2,500
ឆ្នាំជាងហ្នឹងគឺអាចមិនងាយឲ្យយើងយល់បានតែអ្វីដែលយើងយល់បានគឺមានន័យថាយើងរៀនហើយយើងបដិបត្តិផ្ទាល់ខ្លួនយើងនេះយើងអាចឃើញនៅជាក់ស្ដែង So I just want to request again, when you are meditating, please listen to what your mind is telling you, what your body is telling you, what your feeling is telling you, what your cetasika is telling you. ចឹងនៅពេលដែលយើងបដិបត្តិអាត្មាភាពចង់ឲ្យមាននៅតាំងនៅក្នុងអារម្មណ៍របស់សតិប្បដ្ឋាននឹងឯងគឺមានន័យថាអ្វីដែលការលោកប្រើពាក្យថាកាយដែលប្រាប់យើងកាយមិនអាចប្រាប់យើងទេតែគាត់ថាលោកប្រើពាក្យថាកាយប្រាប់យើងមានន័យថាយើងកំណត់ដឹងអារម្មណ៍របស់កាយានុបស្សនានឹងឯងហើយនឹងវេទនានុបស្សនាចតានុបស្សនានិងធម្មានុបស្សនាដែលជាតួចេតសិក You understand? Don't go back too often to the book, but listen to what your body is telling, what your feeling is telling, what your mind is telling, what your thought is telling, what your cetasika is telling. នេះថាកុំនឹកដល់សភៅនឹកដល់អ្វីដែលវាមាននឹងឧបមាថាចម្រើនកាយានុបស្សនាអ្វីដែលអារម្មណ៍របស់កាយានុបស្សនាកើតឡើងហ្នឹងគឺមើលតែហ្នឹងទៅហើយអារម្មណ៍របស់ចិត្តតានុបស្សនាវេទនានុបស្សនានិងចិត្តតានុបស្សនានិងធម្មានុបស្សនា Practical approach is you have to observe whatever rises and passes away, and I will teach you everything completely. Don't worry. គឺយើងមើលអាការៈដែលវាប្រកបឡើងក្នុងពេលបច្ចុប្បន្នហ្នឹងអាត្មាភាពនឹងបង្រៀនញាតិញោមទាំងអស់ត្រង់ពាក់ព័ន្ធនឹងចំណុចទាំងអស់នេះ Because I have spent more than 20 years in the forest Ekachari. អាត្មាភាពបានចំណាយពេលជាង20ឆ្នាំនៅក្នុងព្រៃតែមួយអង្គឯងដែលភាសាបាលីគេហៅថាឯកចារី Can you imagine what I'm doing in the forest for 20 years long, while eating one meal, holding no money? ញោមអាចសម័យមួយទីមួយមនុស្សដែលរត់ទៅនៅព្រៃ20ឆ្នាំហើយឆាន់បាយមួយពេលហើយនឹងអត់មានលុយដៃទេ Can you imagine? What I'm doing in the forest 20 years long, what are you doing there? មានសួរថាតើធ្វើអីគេនៅក្នុងព្រៃនេះ Is there any question? No? មានសំណួរទេមានសំណួរថាតើធ្វើអីគេក្នុងព្រៃ You know, 20 years of this practice is very harmonious with the different people across the world, from Asia to Europe and America. ថាការដែលលោកបដិបត្តិបងឯងដែលរស់នៅក្នុងធម៌ដោយសតិប្បដ្ឋានហ្នឹងវាជាជីវិតដែលមានសុខដុមរមនាបំផុតហើយអាចជួយផ្សព្វផ្សាយធម៌ទាំងអស់ហ្នឹងទៅទូទាំងអាស៊ីអឺរ៉ុបដល់អាមេរិកទៀត I have studied these are the books for 10 years long and teach 3, 4, 5 years and go to the forest and practicing for 20 years long. អាត្មាភាពបានរៀនបរិយ័តហ្នឹង10ឆ្នាំហើយក្រោយពីរៀនបរិយ័ត10ឆ្នាំហ្នឹងគឺបានបង្រៀនខ្លះបានបង្រៀនបរិយ័តខ្លះបន្ទាប់ពីហ្នឹងក៏សម្រេចចិត្តទៅបដិបត្តិនៅក្នុងព្រៃម្នាក់ឯង And the words alone are not wisdom. You can read all the Pali, the words from the Buddha, but you have to put it into practice. អ្នកទាំងអស់គ្នាអាចរៀនប្របរិយ័តឬក៏រៀនធម៌របស់ព្រះអង្គតាមរយៈមេរៀនបានបន្ទាប់ពីហ្នឹងទៅក្រោយពីរៀនហើយដាច់ខាតត្រូវទៅយកទៅបដិបត្តិ The Buddha's teaching is of course very sweet whenever you learn. Even one word makes my heart exciting to know. But it doesn't work as long as you do not practice it. ពាក្យរបស់ព្រះអង្គមួយពាក្យនេះសែនពីរោះក្រៅតែបើសិនជាពាក្យសែនពីរោះនេះបើយើងអត់យកមកដាក់ដើម្បីបប្រតិបត្តិឲ្យឃើញផ្ទាល់ទេក៏វាអត់ន័យដែរ You understand? For example, when you are angry, the scientist says that anger eats your immune system. ដូចនៅពេលដែលយើងកំពុងខឹងតាមវិទ្យាសាស្ត្រតាមពេទ្យគេនិយាយថាហ្នឹងវាជា immune system ជា sometimes the doctor can do must know very clearly. Do you understand? When you are angry, that anger eats your immune system. That scientist said.
But the Buddha's teaching is true. When you are angry, you feel burn inside. You are not happy anymore. នៅតាមជាវប្បធម៌បាននិយាយថានៅពេលដែលយើងខឹងគឺអាកំហឹងរបស់យើងនឹងបានចូលទៅបំផ្លាញ immune system របស់យើងតែពុទ្ធគាត់និយាយដូចគ្នាដែរតែពុទ្ធប្រើថានៅពេលដែលយើងខឹងគឺទោសៈនឹងបានដុតហត្ថយវត្ថុរបស់យើង Of course, when you listen to anger, when you are angry, of course, I'm burning. It's so sweet to listen. But as long as you do not put it into practice, how can you understand correctly? Okay. អញ្ចឹងកន្លែងចំណុចហ្នឹងគឺយើងទៅតតែយើងដឹងបានយើងអាចយកទៅចម្រើនឲ្យបានត្រឹមត្រូវបាន The good thing is scientist says when you are angry, that your anger eats immune system. It means no benefit at all when you are angry. នៅពេលទៅដូចតែបាននិយាយចឹងនៅពេលដែលកំហឹងកើតឡើងគឺបានដុតបំផ្លាញនៅ immune system របស់យើងអញ្ចឹងសួរថាវាមានន័យអីទេវាអត់មានន័យអីទាំងអស់ So the Buddha said you have to reduce anger, you have to cut off your anger, you have to uproot your anger. So sweet. These two things are very similar now in these days. Science and Buddha's Dhamma. វិទ្យាសាស្ត្រក្តីពុទ្ធសាសនាពាក្យបង្រៀនរបស់ព្រះអង្គក្តីគឺនិយាយកន្លែងចំណុចត្រង់ហ្នឹងដូចគ្នាប្រកបដោយសារព្រះអង្គឲ្យកាត់បន្ថយនៅកំហឹងទោសៈឬក៏ឲ្យធ្វើឲ្យវាគេថាបើវិខមរៈបហានធ្វើឲ្យវាស្ងប់ទៅឬក៏កាត់វាដោយសមុជ័យ What I'm interested in is this, because the Buddha's teaching becomes the Dhamma. I don't want to say Buddhism because Buddhism is religion, of course. The Dhamma is not religion. អ្វីដែលអាត្មាចង់និយាយពាក្យថា Buddhism នឹងវាមិនមែនជាពីខ្មែរយើងថាជាពុទ្ធសាសនាទេអ្វីដែលអាត្មាចង់និយាយគឺធម្មៈ I said that Buddhism is religion. Religion goes by faith. But Buddha Dhamma goes by understanding. ពាក្យថា Buddhism ពាក្យថាខ្មែរយើងប្រែថាពុទ្ធសាសនាហ្នឹងណាពាក្យ Buddhism ហ្នឹងវារត់ទៅរកភាពជាអង្គការមួយដែលជឿទៅលើដែលជាមានជំនឿរត់ទៅរកការជឿតែបើសិនជាធម្មៈវារត់ទៅរកបញ្ញាគឺការត្រាស់ដឹងការដឹងការយល់ So Buddhism goes with its people who believe in it. Christian goes with its people who believe in it. It means religion goes by faith. កាលណាយើងនិយាយ Buddhism គឺមានរត់ទៅរកជំនឿអញ្ចឹងហើយអ្នកណាដែលដើរតាម Buddhism គឺជឿ Buddhism អញ្ចឹងទៅអ្នកណាដែលជឿ Christian ក៏រត់ទៅតាម Christian អញ្ចឹងវាទៅដោយជំនឿវាមិនមែនទៅដោយបញ្ញា You understand? So when you understand and see the Buddhism itself as religion, it restricted, right? The Dhamma is not restricted, open to everyone, open to all. បើធម៌វិញគឺអាចយកទៅប្រើឬបើកចំហដល់មនុស្សទូទៅទាំងអស់ស្មើគ្នាតែបើនិយាយដោយពាក្យថា religion ពាក្យថា religion ដែលគេកំណត់សម្គាល់ទាំងអស់ហ្នឹងគឺមានការកំណត់ដាក់មានដែនកំណត់ This is the reason I often said even in Europe, we don't have Buddhism, Sanam Gacchami, but we have the Dhamma Sanam Gacchami. ដូច្នេះហើយបាទអាត្មាកាលទៅអឺរ៉ុបហ្នឹងអាត្មាអត់និយាយពាក្យថា Buddhism សារណង្កច្ឆាមិទេខ្ញុំសូមដល់នៅ Buddhism អត់មានទេ You understand this? You understand តែ it? ពាក្យថាធម្មង្សរណង្កច្ឆាមិ Do you understand? Do you use to saying Dhamma Sanam Gacchami or Buddhism Sanam Gacchami? សូថាខ្ញុំធ្លាប់សូត្រថាធម្មង្សរណង្កច្ឆាមិឬសូត្រថា Buddhism សារណង្កច្ឆាមិ Sadhu, sadhu. This is my sadhu. I'm really tired to talk like this. Because there's so many people engaged in restricted in the name of Buddhism, but they don't open to other people. មនុស្សភាគច្រើនគឺដោយសារជាប់លើឈ្មោះថា Buddhism ខ្ញុំជាអ្នកជាពុទ្ធសាសនិកអីហ្នឹងគឺមិនអាចបើកចំហបេះដូងហ្នឹងដល់មនុស្សទូទៅបានទេ So when you open by the Dhamma, you can be everyone. You can see everything equal. ប្រសិនបើយើងសម្លឹងដោយភ្នែកគឺធម៌
មានន័យថាគ្រប់គ្នាទាំងអស់ស្មើគ្នាអត់មានអីទេ So Dhamma treats everyone of us. You are Christian, you are Buddhist, no matter. Dhamma treats all of us the same. មានន័យថាព្រះធម៌ហ្នឹងបំរើសេវាកម្មយើងដូចគ្នាទាំងអស់មិនថាអ្នកឯងដាក់ឈ្មោះថាជា Christianity ឬក៏ Buddhism អីទេគឺស្មើគ្នាទាំងអស់ For example, the Dhamma anger is called Dhamma, Cittasika Dhamma. That Dhamma is the same to everyone. ដូចពាក្យថាខឹងឬក៏ទោសៈពាក្យថាទោសៈនេះគឺជាតួចេតសិកអញ្ចឹងជាតួចេតសិកដែលស្មើគ្នាទាំងអស់មិនពាក់ព័ន្ធថាអ្នកឯងនឹងពុទ្ធសាសនិកឬក៏ Christian ទេ When I was in Europe, when I'm talking about this Dhamma in Christian monastery, they said, Pope is the same. នៅពេលដែលអាត្មាភាពបាននិយាយនៅក្នុងវិហារគឺនៅអឺរ៉ុបហ្នឹងគឺអញ្ចឹងលោកដែលជាអ្នកបួស Christian ហ្នឹងក៏យល់ថាអញ្ចឹងស្ដេចតាបទាន់ពលដូចតែគ្នា Do you think the Pope is different from you or you are different from Pope? I'm just talking this Dhamma in the Christian monastery. They said, Pope is the same. Of course, that anger treats Pope the same. We are the same. មកប្រែប្រាប់បានមានន័យថាស្ដេចតាបទាន់ពលដែលអ្នកគេសម្គាល់ថាអស្ចារ្យអីហ្នឹងគឺពេលការទោសៈមកដូចតែគ្នាទេដូចតែលោកធម្មតាដែរអញ្ចឹងដូចលោក Christian ធម្មតាដែរ So look, the Dhamma, you don't need to prove. It's proven. It's proven by itself. យើងមិនបាច់ចាំទៅរកផុសតាងអីបញ្ជាក់ពីរឿងហ្នឹងទេគឺធម្មៈនឹងឯងជាអ្នកបញ្ជាក់ផុសតាងនឹងដល់ខ្លួនឯង Do you believe that anger is different from a dog? ថាជឿថាពេលមនុស្សកើតទោសៈនឹងខុសគ្នាពីឆ្កែ Or maybe our anger is different from dog, or dog anger is different from us? ឬក៏ថាឆ្កែខឹងនឹងមនុស្សខឹងខុសគ្នាមែន The same. This is what I like to share with all of you, because the Dhamma is really true. This is the reason it is called universal truth. ដូច្នេះហើយបានជាធម្មៈនឹងគេហៅជាភាសាអង់គ្លេសថា universal truth មានន័យថាគឺជាសច្ចភាពសកល So if you give a book, maybe little book Sangaha to Pope, it will be difficult to understand, right? Abhidhamma Sangaha, little one, give to the Pope. He will say, what is this? This is not my religion. Probably. ផ្សិនមកយកទៅប្រើអភិធម្មសង្ឃៈបល័យនេះទៅឲ្យស្ដេចតាបចុងពោអានប្រហែលជាស្ដេចតាបចុងពោមិនទទួលទេដោយសារជាប់ឈ្មោះថាអានឹងបោះប្រពុត But when I said, Pope, if you are angry, your anger is different from me or not? Was it the same? តែបើសិនបើអាត្មាទៅនិយាយថាពេលតបស្ដេចតបខឹងឬអាត្មាខឹងហ្នឹងដូចគ្នាអត់ឆ្លើយថាដូចគ្នាហើយ So the Dhamma in the book Abhidhamma Sangaha, it is difficult to understand sometimes, but the Dhamma inside yourself is very easy to understand. ចឹងធម៌ដែលយើងរៀននៅក្នុងកាពីអភិធម្មសង្ឃៈហ្នឹងអាចនឹងពិបាកជួលប៉ុន្តែបើសិនបើយើងមកមើលនៅក្នុងខ្លួនយើងងាយយល់ So you understand this Dhamma the same to everyone? So there's no need to explain I'm Buddhist, no need to explain I'm a Christian, no need to explain I'm Muslim, but we are the same. ចឹងហើយបើសិនបើយើងមើលដល់ផ្នែកតែធម៌ហ្នឹងគឺយើងស្មើគ្នាទាំងអស់យើងចង់ថាជាពុទ្ធសាសនិកក្តីចង់ថាជា Christian ក្តីថាអីថាទៅអត់បញ្ហាទេ So no need to explain I'm a Cambodian, no need to explain I'm Burmese, we are the same anyway. Just in the name we are different, but reality, Dhamma Dhamma, the same. Okay. នោះថាដោយបរមត្ថធម៌យើងទាំងអស់គ្នាដូចគ្នាទោះបីជាចែកថាខ្ញុំជាខ្មែរខ្ញុំជាមានម៉ាឬក៏អីក៏ដោយដោយញែករកការពិតទៅឃើញរបស់ពិតគឺជាបរមត្ថធម៌ When I was in Singapore 2018 for after Cambodia, I came here 2017 in Dr. Gopin's home. After here I went to Singapore for teaching. កាលពីឆ្នាំ2017អាត្មាភាពធ្លាប់បានមកកម្ពុជាម្ដងបន្ទាប់ពីនោះក៏ទៅសិង្ហបុរី2018
In Singapore, I ask, can you exist without Christianity? អាត្មាសួរពួកនៅសិង្ហបុរីដែលមកបប្រតិបត្តិធម៌នោះថាតើអ្នកអាចរស់នៅដោយមិនបាច់ដាក់ឈ្មោះថា Christianity បានទេជា Christian បានទេ What about you? មិនដែរចំពោះអ្នកទាំងអស់គ្នាបើសិនជាមិនដាក់ឈ្មោះថាពុទ្ធសាសនិកព្រោះបានទេ Yes, they say the same. Can you exist without Christian? Can you exist without Buddhism? They say yes. Because why do you need that religion then? ចឹងសួរថាយើងប្របាច់ទៅដាក់ឈ្មោះថាអញ្ចឹងធ្វើអី So what I want to say is Buddhism is not existing, but the Dhamma is existing. អ្វីដែលអាត្មាចង់និយាយពាក្យថា Buddhism ដែលជាទូបញ្ញត្តិវាអត់មានដែលវាគឺមានប្រកបនោះគឺជាទូធម្មៈ This is the reason we say Dhammam Saranam Gacchami. នេះហើយគឺជាមូលហេតុដែលអាត្មាពោលថាមានតែពាក្យថាពុទ្ធធម្មងសរណង្គិច្ឆាមិទេ But I ask another question, can you exist without mind and matter, nama rupa? សួរថាតើញោមអាចរស់នៅបានដោយមិនមាននាមធម៌រូបធម៌ទេ Right. Without nama rupa, how can we exist? Right? This nama rupa is totally, completely, perfectly taught by the Buddha. នេះហើយគឺជាធម្មៈដែលជានាមធម៌និងរូបធម៌ដែលព្រះសម្មាសម្ពុទ្ធបានបង្រៀនឲ្យយើងស្គាល់ដោយទាំងមូលទាំងស្រុងឡើងយ៉ាងល្អឥតខ្ចោះ Look all over the world. Everyone is nama rupa. There is no Christian, no nothing, but we are all nama rupa. ពីមួយទាំងអស់គ្នាទៅនៅក្នុងពិភពលោកយើងនេះមានតែនាមធម៌និងរូបធម៌តែប៉ុណ្ណោះគ្មាន Buddhism គ្មាន Christianity អីទេសត្វតែជារបស់ដែលមានមែនតើគឺជានាមធម៌និងរូបធម៌ Nama rupa is Dhamma completely, perfectly, nicely taught by the Buddha. នាមរូបៈគឺជាធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បើកបង្ហាញទ្រង់បង្រៀននឹងយ៉ាងល្អឥតខ្ចោះ So he is nama rupa, I am nama rupa. In Paramattha Dhamma we are no different at all. គឺជាម្នាក់នេះគឺជានាមរូបអាត្មាភាពក៏ជានាមធម៌និងរូបធម៌ដែរគឺអត់មានខុសគ្នាសោះ Do you agree? Good. So this nama rupa taught by the Buddha, but we don't need this nama rupa to update by religion, but we need to update this nama rupa by practicing more quality, sila, samadhi, panna. ដើម្បីនឹងគឺថា upgrade ឬធ្វើឲ្យនាមរូបៈនឹងក្លាយជានាមរូបធម៌ដ៏ប្រសើរឡើងមិនមានវិធីសាស្ត្រណាដែលត្រូវ upgrade ដោយឈ្មោះថាសាសនានេះសាសនានោះទេមានតែវិធី upgrade ឬក៏ថាធ្វើឲ្យល្អឡើងនឹងដោយការចម្រើនសិលសមាធិបញ្ញាប៉ុណ្ណោះ Even if someone is Buddhist called, but if he or she has no sila, no samadhi, no panna, how can we respect? អូខេទោះបីអ្នកនឹងចូលឈ្មោះថាខ្ញុំជាពុទ្ធសាសនិកក៏ដោយបើសិនបើអត់មានសិលអត់មានសមាធិអត់មានបញ្ញាសួរថាយើងអាចគោរពបានទេ So all the sila, samadhi, panna is included in the eightfold noble path, the way that I'm teaching. ហើយពាក្យថាសិលសមាធិបញ្ញានេះគឺមាននៅក្នុងអរិយមគ្គមានអង្គ8ដែលអាត្មាភាពនឹងបង្រៀន The eightfold noble path is right understanding, samma deity, right speech, right act, right for the samma sankappa. Can you say it? Right, the dhamma samma deity, samma sankappa. អាចថាបានទេអរិយមានអង្គ8ទី1គឺអីគេសមាទិដ្ឋិសមាសង្កប្បៈ ចាំថាតាមលោកហើយចាំលោកថាឲ្យសូត្រឲ្យស្មើគ្នាទាំងអស់សូត្រឲ្យសំតោះសូត្រអស់គ្នាសម្មាទិដ្ឋិសម្មាសង្កប្បៈសម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវៈសម្មាយាមៈសម្មាសតិសម្មាសមាធិសាធុសាធុ Can I
I feel really sadhu. When I hear that Eightfold Noble Path, I really feel sadhu. The way that I'm teaching and you're going to practice is this Eightfold Noble Path, so-called Magga Satcha. អាត្មាមានអារម្មណ៍ថាសាធុមែនតើណាមិនមែនសាធុគ្រាន់តែថាតែមកទេគឺឮពាក្យហ្នឹងគឺសប្បាយព្រោះពាក្យហ្នឹងគឺជាមគ្គសច្ចៈ So how the Dhamma is beautiful, beautifully taught by the Buddha. If you know the Dhamma, everyone can accept. If you just talk about Buddhism, Christian will deny, Muslim will deny, and other religions will deny. But when you talk about the Dhamma, nobody can deny. បើសិនបើយើងនិយាយពាក់ព័ន្ធពធគឺគ្មានសាសនាណាមួយអាចមកបដិសេធបានទេតែបើយើងនិយាយថាយើងជាពុទ្ធសាសនិកឬក៏ Buddhism ហ្នឹងពុទ្ធសាសនាដែលយើងប្រែពាក្យហ្នឹងគឺមានគេបដិសេធបានតែបើនិយាយថាជាធម្មតាអត់អាចនរណាមួយមកបដិសេធបានទេមិនថាអ្នកឯងជា Christian មិនថាអ្នកឯងជា Muslim អីទេគឺមិនអាចបដិសេធបានឡើយ Do you agree? Yeah. Understand, because this is the way that we should exist. Otherwise, it means we are not rejecting Buddhism. But Buddhism is one of the religion, of course. But we have to come out of that Buddhism to reach the state of Dhamma, the state of Dhamma. និយាយចឹងយើងអ្នកកាន់ពុទ្ធសាសនាបដិសេធ Buddhism ទេប៉ុន្តែចង់បញ្ជាក់ថាកុំជាប់ត្រឹមតែផ្លាកសញ្ញាថា Buddhism ចូលឲ្យដល់ផុសពិតរបស់ព្រះអង្គនោះទៅជារបស់ភាសា You understand? So when we reach the state of Dhamma, we love everyone, Buddhism included. We don't hate anyone because we know everyone is the same. បើសិនជាយើងចូលដល់សភាវៈទីធម៌ហើយយើងអាចស្រឡាញ់មានមេត្តាចំពោះមនុស្សបានគ្រប់គ្នានៅក្នុងនោះក៏មានពុទ្ធសាសនិកជនដែរ So we have to upgrade this mind and matter wherever you are, in which religion or which monastery you are. But we have to update this mind and matter by Sila Samadhi Panya. ចឹងយើងត្រូវការ update ខ្លួនយើងនឹងដោយសិលសមាធិបញ្ញា To update this Sila Samadhi with this body with the Sila Samadhi Panya, we have to follow the Eightfold Noble Path. ដើម្បី update ខ្លួនយើងឲ្យល្អនឹងកើតនោះណាតែយើងទៅតាមសិលសមាធិបញ្ញាហើយសិលសមាធិបញ្ញានោះឯងគឺជាតួអ្នកមានអង្គ8នោះ In my understanding, for 20 years practicing in the forest this meditation, without following the Eightfold Noble Path, we are not following the Buddha's. តាមការយល់ឃើញការសិក្សារបស់អាត្មាហើយការបប្រតិបត្តិនៅក្នុងព្រៃ20ឆ្នាំនោះក៏សិនបើទៅដោយមិនដើរតាមមាគ៌ារបស់ព្រះអង្គគឺអរិយមានអ្នកមានអង្គ8ទេគឺមិនអាចទៅរួចទេ Understand? ជីវិតខ្លួនឯង So, look, I said earlier, anger is Dhamma, right? When you look at in the Abhidhamma Sangaha, you will be probably complicated. When you are angry, you have to put this, you got this mind, this feeling, then you feel complicated. How many mental concomitants are in the anger? ចឹងបើសិនបើយើងមើលនៅក្នុងសភៅអភិធម្មសង្ឃៈអាចធ្វើឲ្យយើងស្មុគស្មាញច្រើនតែបើសិនជាយើងមើល anger ដែលវាកើតទីទោសៈដែលវាកើតទោសៈដែលវាកំពុងកើតក្នុងខ្លួនយើងវាងាយក្នុងការមើល You understand? Some people can leave this book, it's too much for me, I can't understand, I'm running away. អ្នកខ្លះអាចយល់ឃើញថាសភៅជាច្រើនហ្នឹងទាំងឈប់រៀនមកហ្នឹងបាទ But when you learn that anger inside yourself, those kind of mental concomitant chitasikas are there. If you observe that anger, they all are there. But they are not lasting long. It comes and goes. It rises and passes away. អញ្ចឹងដល់ពេលយើងស្គាល់តាមរយៈការបប្រតិបត្តិការមើលខ្លួនយើងទៅទោសៈនឹងវាកើតហើយដោយសារវាខ្លួនវានឹងវាជាតួអនិច្ចធម៌អនិច្ចតាធម៌ធម៌អត់ទៀងមានន័យថាប៉ុន្តែវាកើតហើយវាទៅវិញហើយវាអត់នៅទេ Modern science supports this Buddha's teaching. Modern science says if you are angry, that anger eats your immune system. Even if you are Pope, doesn't matter. If you're a Christian priest, Buddhist monk, no matter. It eats your immune system. អញ្ចឹងហើយបានជាអ្នកវិទ្យាសាស្ត្រថាបើសិនបើយើងកើតទោសៈហ្នឹងគឺវាបំផ្លាញ immune system របស់យើងមិនថាអ្នកឯងជាស្ដេចសាសនាគ្រឹះគឺតជាអ្នកបុធម្មតាទេគឺតែកើតទោសៈហើយគឺវាកំពីស៊ីនៅ
immune system របស់ខ្លួនហ្នឹង So when science cannot have a remedy or science cannot have antidote or the way how to heal that anger, but the Buddha teaches the way how to stop that anger. តែពេទ្យមិនអាចរកវិធីឃើញដើម្បីកម្ចាត់ទោសៈនឹងបានទេតែព្រះសម្មាសម្ពុទ្ធមានវិធីដើម្បីកម្ចាត់ទោសៈនឹងបាន This is the reason why science supports meditation completely, perfectly, beautifully. នេះហើយគឺជាអ្វីដែលអ្នកវិទ្យាសាស្ត្រទទួលស្គាល់ថាការចម្រើនសតិប្បដ្ឋាននឹងគឺជារូបមន្តដ៏ល្អបំផុតសម្រាប់កម្ចាត់នៅទោសៈ So now I'm going to connect again this topic, the four foundations of awareness, Kaya Nupasana Satipatthana. I started walking meditation. ទីទៀតស្មើនឹងភ្ជាប់ជាមួយនឹងកាយានុបស្សនាសតិប្បដ្ឋានពាក់ព័ន្ធនឹងការដើរចង្ក្រង់ So when you are walking, the Buddha said you just pay attention to the walk. We don't know where to focus when you have to pay attention to the walk because we don't know which point we have to focus. នៅពេលដែលយើងដើរចង្ក្រង់ហ្នឹងយើងអាចអត់ដឹងថាយើងត្រូវផ្ដោតទៅលើចំណុចត្រង់ណានៃការដើរចង្ក្រង់ This is the reason I said when you are walking, just pay attention to the touching point of your foot to the ground. នឹងហើយគឺជាចំណុចដែលអាត្មានិយាយដដែលថាពេលដែលយើងដើរហ្នឹងឲ្យកំណត់ដឹងត្រង់ចំណុចដែលជើងរបស់យើងទៅប៉ះនឹង So there's no problem whether you walk fast, whether you walk slow. It depends upon you. បាទវាអត់សំខាន់ត្រង់ថាយើងដើរលឿនឬដើរយូរទេវាពាក់ព័ន្ធលើយើងខ្លួនឯងហើយពាក់ព័ន្ធលើត្រង់ថាយើងកំណត់ដឹងទាន់អត់តែប៉ុណ្្នឹងបាន Because some people, for example, a pain in the knee or pain in the back, they will be probably difficult to walk fast. ឧទាហរណ៍ដូចអ្នកខ្លះទៅគាត់ឈឺជង្គង់ឬក៏គាត់ឈឺឆ្អឹងខ្នងអីហ្នឹងគាត់មិនអាចដើរលឿនបានទេ So they can do slowly. អញ្ចឹងគាត់អាចដើរតិចយឺត And some young people very active, they will be bored, like me when I was young, walking meditation. Slowly I feel bored, walking and sleeping at the same time. គឺថាកាលលោកនៅក្មេងធុញហ្មងដើរយឺតធុញអញ្ចឹងមានអារម្មណ៍ធុញទ្រាន់ So young people very active and enthusiastic, they need to walk faster. នៅក្មេងកម្លាំងនៅគ្រប់គ្រាន់យើងត្រូវការដើរលឿន You understand? Whether you walk slow or fast, but attention should be added at the touching point of your foot to the ground. អញ្ចឹងដើរលឿនឬក៏ដើរយឺតមិនមែនជាចំណុចសំខាន់ទេសំខាន់គឺត្រង់ថាមានសតិតាមកំណត់នឹងទាន់ចំណុចឲ្យប៉ះនោះអត់ Then look here, the scientist said, the faster you walk, the better your blood flow through the artery. ដោយដែលអ្នកវិទ្យាសាស្ត្របាននិយាយដែរគឺថាកណាដើរលឿនធ្វើឲ្យសម្ពាធឈាមរបស់យើងដើរល្អ So when the blood flow through the artery very well, you have no problem with the cardiovascular. Maybe the doctor can understand better than I do. លោកថានៅពេលដែលឈាមវារត់ល្អទៅវាធ្វើឲ្យយើងណាធ្វើយើងអី Cardiovascular. Okay. ពាក់ព័ន្ធនឹងទៅឲ្យតែនិយាយ That's better than I do, because this is really great teaching. This is the way that I like very much. នេះគឺជាមេរៀនដ៏អស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធដូច្នេះហើយគឺជាអ្វីដែលអាត្មាភាពនឹងពេញចិត្តជាខ្លាំង There's so many things that I will tell you in this 7-day retreat. Walking meditation at the same time, when you are paying attention to the touching point of your foot, there's no anger at all. នៅពេលដែលចិត្តយើងកំណត់ដឹងត្រង់ចំណុចឲ្យប៉ះនោះគឺវាអត់មានទោសៈណាកើតទេ Is it possible to be angry when you are seriously paying attention to the touching point of your foot? គឺថាកើតទោសៈអាចកើតដែរនៅពេលដែលយើងកំណត់ដឹងត្រង់ចំណុចដែលកំពុងប៉ះហ្នឹង Is it possible? មានទោសៈកើតទេ No. Yeah, it's not possible. And then that anger is removed. នៅកន្លែងហ្នឹងឯងគេហៅថាទោសៈត្រូវបានកម្ចាត់
So scientists doesn't know this. This is the reason that they come back to the meditation way. This meditation is scientific, they said. ពួកអ្នកវិទ្យាសាស្ត្រអត់ដឹងហ្នឹងទេអញ្ចឹងហើយបានអ្នកវិទ្យាសាស្ត្របានស្រាវជ្រាវឲ្យត្រឡប់មករកការបដិបត្តិធម៌ហ្នឹងអញ្ចឹងនៅពេលដែលត្រឡប់មកកាន់ការបដិបត្តិធម៌ហ្នឹងបានឃើញចំណុចដែលត្រូវកម្ចាត់ទោសៈហ្នឹង So this is very practical approach how to remove that anger from our mind. នេះហើយគឺជាហៅpractical approach មានន័យថាជាវិធីសាស្ត្រជាក់ស្ដែងដើម្បីកម្ចាត់ទោសៈ So this meditation is not religious practice or performance, but it is scientific method. អញ្ចឹងហើយការបដិបត្តិសតិប្បដ្ឋានហ្នឹងវាមិនមែនជាវិធីសាស្ត្រឬក៏បច្ចេកទេសរបស់សាសនារបស់ពាក្យថា religious អង្គការណាមួយទេវាជាវិធីសាស្ត្រឬក៏ជាអ្វីដែលអាចត្រូវកំណត់ដឹងបានទទួលស្គាល់បានដោយពិតប្រាកដដោយ science ហ្មងដោយវិទ្យាសាស្ត្រ Do you understand? Good. I'm happy to you understand. So when you are paying attention to the point that anger is removed properly, នៅពេលដែលយើងមានសតិកំណត់ដឹងត្រង់ចំណុចប៉ះនោះឯងគឺទោសៈត្រូវបានកម្ចាត់ So it means anger is removed, satanga matanga. នៅពេលដែលទោសៈនោះត្រូវបានកម្ចាត់ភាសាបាលីគេហៅថាទាំងកបហា So when you see the anger is removed, are you afraid of hell? នៅពេលដែលយើងមិនមានថាយើងត្រូវខ្លាចនរកទៀតទេ So if you really afraid of that hell, please follow this meditation instruction. Then hell close the door. នៅថាប្រសិនបើខ្លាចនរកទេគឺដើរតាមមាគាបដិបត្តិហ្នឹងទៅទោសៈអត់កើតទេកាលណាទោសៈអត់កើតនរកបាត់ទ្វារហើយ But because this, you know, when you learn Abhidhamma, one is teaching you Abhidhamma, that anger is opening and constructing the area of the hell, the country of the hell, kingdom of the hell. ដោយដែលលោកវណ្ណៈបានបរៀនអភិធម្មដល់ញាតិញោមពុទ្ធបរិស័ទចឹងគឺនៅពេលដែលយើងរៀនអភិធម្មទៅមានន័យថាយើងកម្ចាត់បងនៅអាណាចក្រនរក So according to the Buddha, I said often, even in the West, I said often, according to the Buddha's science, not Buddhism. According to the Buddha's science, anger is removed because it opens very often that kingdom of hell. មានន័យថាលោកប្រើពាក្យថាមិនមែនលោកមិនប្រើពាក្យ Buddhism ទេលោកប្រើពាក្យថា Buddhist science ហ្នឹងគឺបើយើងប្រែថាវិទ្យាសាស្ត្រពុទ្ធហ្នឹងកាលណាយើងបានយល់ពីវិទ្យាសាស្ត្ររបស់ពុទ្ធហ្នឹងហើយគឺហៅដែនដីនរកហ្នឹងត្រូវបានបាត់ទ្វារហើយ So according to the modern science, they don't know how to remove that anger, but they know that anger eats immune system. ពួកអ្នកវិទ្យាសាស្ត្របច្ចុប្បន្នហៅពួកអ្នកវិទ្យាសាស្ត្រសម័យហ្នឹងគាត់អត់ដឹងវិធីដើម្បីកម្ចាត់ទោសៈទេតែគាត់គាត់ដឹងថាទោសៈកើតឡើងនោះគឺបានបំផ្លាញនៅប្រព័ន្ធការពារសរីរាង្គកាយហ្នឹង This anger is terrible not only to Buddhist people but also everywhere. ទោសៈនឹងឯងវាគួរឲ្យខ្លាចណាស់មិនមែនពាក់ព័ន្ធតែពុទ្ធសាសនិកមួយទេគឺទូទៅកាលណាមានទោសៈនឹងហើយគឺជារបស់គួរឲ្យខ្លាចដល់សត្វលោកទូទៅហ្នឹងមក Look, there are a lot of killing situations everywhere across the world. That killing situations is actually caused by anger. ញញោមឃើញហើយការកាប់សម្លាប់គ្នានៅលើពិភពលោកសពថ្ងៃហ្នឹងមិនមែនកាប់សម្លាប់ដោយអីទេគឺទោសៈហ្នឹងឯង So that anger creates hell not after death but here and now. លោកថាanger ហ្នឹងជាអ្នកបង្កើតនៅឋាននៅនរកនឹងឯងហើយមិនបាច់ចាំទៅមើលឲ្យឆ្ងាយទេគឺក្នុងបច្ចុប្បន្នហ្នឹងតែម្ដង
So there are so many people suffer by killing in Afghanistan and even United States, but they don't know how to stop that. I said, if you can meditate, stop working for 3-4 years, eat nothing, but practice meditation, that anger will be removed. The universe will be better. Okay. ដូចជាការកាត់សម្លាប់គ្នានៅក្នុងអាហ្វហ្គានីស្ថានក្តីនៅក្នុងសហរដ្ឋអាមេរិកក្តីហ្នឹងសុទ្ធតែជាកើតឡើងដោយសារទោសៈហ្នឹងអញ្ចឹងបើសិនបីបើសិនចង់ឲ្យពិភពលោកនេះសុខសប្បាយទាំងអស់គ្នាឬក៏ល្អឡើងលុះណាតែមកអង្គុយចម្រើនវិបស្សនាហ្នឹងហើយកុំឲ្យទោសៈហ្នឹងវាកើតតើវាកើតគឺធ្វើឲ្យពិភពលោកហ្នឹងមិនសប្បាយទេ This is terrible. That anger creates hell, not after death, here and now. គឺមានន័យថាទោសៈហ្នឹងវាបង្កើតនរកឬស្ថាននរកនឹងឲ្យយើងក្នុងបច្ចុប្បន្ននឹងតែម្ដងមិនចាំបាច់តើយើងងាប់ទៅហើយបានទៅឋាននរកនោះទេ So to stop that anger, to handle this anger wisely, we have to follow the Eightfold Noble Path, what is known as meditation in these days. Okay. អញ្ចឹងដើម្បីកម្ចាត់បងនៅទោសៈនឹងឯងលុះណាតែយើងដើរតាមមាគ៌ាបប្រតិបត្តិធម៌របស់ព្រះសម្មាសម្ពុទ្ធដែលយើងហៅថាចម្រើន meditation ឬក៏ចម្រើនកម្មដ្ឋានក្នុងពេលនេះ So when we are walking in the meditation, then we can, if we are really truly paying attention to the touching point, there's no anger can exist at all. នៅពេលដែលយើងកំណត់ដឹងត្រង់ចំណុចដែលយើងប៉ះហ្នឹងគឺមានន័យថាទោសៈអត់អាចកើតឡើងបានទេ So that anger, if you, as I said earlier, if you have to relearn in the Abhidhamma Sangaha, you will be complicated. This is not for me, I just want to run away. But when you do it, see inside yourself. It's very simple. Okay. ចឹងបើសិនជាយើងមើលរៀនតាមសភៅដូចជាវាស្មុគស្មាញច្រើនណាស់តែបើសិនបើយើងមកបប្រតិបត្តិទៅយើងឃើញវាផ្ទាល់ដោយខ្លួនឯងហើយវាកំពុងកើតឡើងហ្នឹងគឺវាងាយដើម្បីឲ្យយើងយល់ចំណុចទាំងអស់ហ្នឹងបាន I think we are now already one hour. Lecture should be 1 hour. Otherwise, people can tire. Or I'm tired too. So, here in my instruction, every morning 9 a.m. and 2 p.m. again. It's just lecture time. It means just teaching you inside the Dhamma, inside yourself, not in the book. You don't need any book, but I will teach everything inside. Okay. គឺថាម៉ោងនេះជាម៉ោងការបង្រៀនធម៌នៅក្នុងខ្លួនយើងតែម្ដងមិនចាំបាច់មើលសភៅហើយម៉ោងពេលវេលានេះគឺមានម៉ោងព្រឹកម៉ោង9ហើយម៉ោងថ្ងៃគឺម៉ោង2 So we have a schedule. We will do tomorrow from 5:45 walking meditation around here. Maybe I will do the same with you. And now we are going to do sitting meditation as a guided one. I can teach and I will do the same time in the meditation with you and he will translate. Okay? Okay. ឡើយនេះយើងអង្គុយចម្រើនសិនណាយើងអង្គុយចម្រើនហើយអាត្មាភាពក៏អង្គុយជាមួយញាតិញោមនឹងដែរ Okay, now it is guided meditation and guiding and meditating at the same time. តើនេះគឺជាអ្វីដែលអាត្មាភាពនឹងបង្ហាញញាតិញោមឲ្យបប្រតិបត្តិតាមហើយជួយហើយញាតិញោមក៏អង្គុយបប្រតិបត្តិបដា Sitting meditation by paying attention to in-breath and out-breath is included in Kayanupassana Satipatthana. ញាតិញោមអង្គុយសមាធិយកចិត្តទៅកំណត់ដឹងត្រង់កន្លែងដង្ហើមចេញចូលហើយការដែលយើងកំពុងកំណត់ដឹងដង្ហើមចេញចូលនេះឯងគឺជាការចម្រើននៅកាយានុបស្សនា Majority of Buddhist people everywhere in my country too, they know the breathing meditation, Anapanasati. ភាគច្រើននៅក្នុងប្រទេសរបស់អាត្មាភាពគេស្គាល់អំពីការចម្រើនមើលខ្យល់ដង្ហើមចេញចូលហ្នឹង
ដែលហៅថាអាណាបានសតិ When you do this anapanasati, just observe the breath regularly, not doing it fast and slow. ការដែលយើងកំពុងអង្គុយមើលខ្យល់ដង្ហើមចេញចូលមិនចាំបាច់ដកដង្ហើមវែងពេកឬមិនចាំបាច់ដកដង្ហើមខ្លីពេកគឺបណ្ដោយឲ្យដង្ហើមនោះឯងប្រព្រឹត្តទៅតាមធម្មជាតិ As the doctor said when you were with the doctor, when doctor is checking your blood examination, and they said, take your breath regularly. នៅពេលដែលយើងទៅពិនិត្យឈាមម្ដងពេទ្យតែងតែនិយាយថាសូមឲ្យដកដង្ហើមតាមស្រួល Don't make it fast, don't make it slow, just normal breath, natural បើ breath. ចាំដកដង្ហើមលឿនពេកដកដង្ហើមយឺតពេកទេគឺដកដង្ហើមតាមធម្មតា You breathe like in everyday life. ដកដង្ហើមដូចដែលយើងរស់នៅក្នុងជីវិតប្រចាំថ្ងៃធម្មតា What we have to do is just pay attention to the breath or be mindful of in-breath and out-breath. អ្វីដែលយើងត្រូវធ្វើគឺត្រូវកំណត់ដង្ហើមចេញចូលតាមសង្កេតមើលដង្ហើមចេញចូលតែប៉ុណ្ណោះ Just follow and observe the natural breath as you are breathing in daily life. ការដែលយើងមកអង្គុយសមាធិនេះគឺគ្រាន់តែជាវិធីសាស្ត្រដើម្បីឲ្យយើងតាមកំណត់ដឹងដង្ហើមចេញចូលដែលយើងប្រើប្រាស់រាល់ថ្ងៃក្នុងជីវិតប្រចាំថ្ងៃ When you follow the breath as it breathe in everyday life, it is called natural breath and it is called anatta breath. អ្វីដែលយើងរៀនកំណត់ដង្ហើមចេញចូលហ្នឹងគឺមានន័យថាមកមើលដង្ហើមចេញចូលហ្នឹងតាមធម្មជាតិធម្មតា If you do it quick, if you do it slow, it is atta breath. Atta breath is something wrong because the Buddha doesn't teach atta. He teaches anatta. បើសិនបើយើងទៅបង្ខំដង្ហើមនឹងឲ្យវាដកវែងដកលឿនឬដកខ្លីនោះវាមិនមែនជាអនត្តាធម៌ទេវាជាអត្តាធម៌ព្រោះថាអនត្តាធម៌មានន័យថាជាធម៌ដែលប្រព្រឹត្តទៅតាមហេតុរបស់វាតាមធម្មតា Anatta breath is natural breath as you are breathing in daily life. ពាក្យថាអនត្តាដង្ហើមចេញចូលដែលជាអនត្តាធម៌នេះគឺជាធម៌ដែលយើងប្រព្រឹត្តទៅនៅក្នុងជីវិតប្រចាំថ្ងៃនឹងឯង As in a walking meditation, when you are mindful of your breath, there is no anger at the moment. សូម្បីតែហើយទៅនៅពេលដែលយើងដើរក៏ដោយកាលណាយើងកំណត់មិនបានយកសតិយើងទៅកំណត់កន្លែងជើងដើរនឹងទេបើយើងកំណត់ត្រង់ដង្ហើមចេញចូលវិញម៉ោងហ្នឹងក៏មិនអាចមានទោសៈកើតឡើងបានដែរ The purpose of this breathing meditation, anapanasati, is to reduce anger or to remove anger. អានិសង្ឃនៃការចម្រើនសតិប្បដ្ឋានគឺជាស្ទីអាណាបានសតិសតិប្បដ្ឋានហ្នឹងគឺជាធ្វើឲ្យយើងនឹងអាចកម្ចាត់បងនៅទោសៈបាន When you are strongly angry, if you experience with the strong anger, and if you take deep breath, that anger disappeared. កំពុងតែខឹងខ្លាំងនៅពេលដែលយើងខឹងខ្លាំងកាលណាយើងយកចិត្តយើងមកកំណត់ត្រង់ដង្ហើមចេញចូលមានន័យថាម៉ោងហ្នឹងគឺទោសៈហ្នឹងវារសាយបាត់ទៅ This is the reason why many people like this meditation, because it has nothing to do with the name of Buddhism, but that it has to do with the Dhamma. Okay. នេះហើយគឺជាមូលហេតុដែលមនុស្សទូទៅចូលចិត្តចម្រើនអាណាបានសតិកម្មដ្ឋានដោយសារអាណាបានសតិកម្មដ្ឋាននេះអត់ពាក់ព័ន្ធនឹងឈ្មោះរបស់ព្រះពុទ្ធទេឈ្មោះរបស់
គឺជាធម្មៈសុទ្ធៗមក Buddhism cannot be with you everywhere you go, but Dhamma is with you everywhere you go. មានន័យថាព្រះធម៌គឺជាតួយើងនឹងតែម្ដងដែលយើងទៅណាក៏ជាធម៌ដែរប៉ុន្តែបើឈ្មោះថាពុទ្ធសាសនាបញ្ញត្តិដែលសន្មតទៅលើពាក្យឈ្មោះនោះអាចមិនទៅជាមួយយើងទេ What you have to do is to switch on mindfulness, awareness or attention to realize what is going on inside yourself. អ្វីដែលយើងកំណត់ដឹងអ្វីដែលយើងត្រូវរៀនគឺមានន័យថាមើលដង្ហើមចេញចូលរបស់យើងនឹងកំពុងកើតឡើង This is the reason the Buddha said appamatena sampadeta. នេះហើយគឺជាមូលហេតុដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅព្រះគាថាមួយបាតថាអបមាទេនៈសម្បាទេថៈទំហេរិណៈទាំងឡាយអ្នកទាំងឡាយមិនក៏បីប្រមាទឡើយ Be mindful of everything as much as you can. ចូលយកសតិទៅកំណត់ដឹងនៅអារម្មណ៍ដែលអ្នកកំពុងកើត Be mindful of whatever rises and passes away. It is called mindfulness. Satipatthana. គណៈយើងយកសតិរបស់យើងទៅកំណត់ដឹងរាល់អារម្មណ៍ដែលកំពុងកើតនោះឯងលោកហៅថាសតិប្បដ្ឋាន When you see that even, for example, anger rises, passes away, anicca. When you see anicca, it is called vipassana. នៅពេលដែលទោសៈចិត្តកើតនៅពេលដែលទោសៈចិត្តនោះរលត់ទៅវិញហើយយើងឃើញសភាវៈនៃការកើតរលត់នោះឯងជារបស់មិនទៀងថាទោសៈនោះជារបស់មិនទៀងអាការដែលយើងឃើញចុងឯងភាសាធម៌គេហៅថាវិបស្សនា This is why scientists left that Buddha's teaching, because there is nothing to do with the praying or prayer, but practice. នេះហើយគឺជាហេតុផលដែលអ្នកវិទ្យាសាស្ត្រសម័យថ្មីកំពុងតែចូលចិត្តនៅអ្វីដែលព្រះពុទ្ធបង្រៀនយ៉ាងខ្លាំងដោយសារមិនមានអ្វីដែលត្រូវធ្វើពាក់ព័ន្ធដោយការស្វាត់ជាយដោយការបន់ស្រន់ឡើយ The Dhamma is totally true even in this modern science age and technology time. ធម្មៈគឺពធរបស់ព្រះសម្មាសម្ពុទ្ធនេះអាចបង្ហាញឲ្យយើងឃើញយ៉ាងជាក់ច្បាស់នៅក្នុងជីវិតបច្ចុប្បន្នហ្នឹងក្នុងសម័យកាលទំនើបជាសម័យ technology. It means one of the quality of Dhamma akaliko. ហើយនៅក្នុងគុណរបស់ព្រះធម៌ក៏មានគុណមួយនាមថាអកាលិកោឲ្យផលមិនរងចាំកាល Every time, anytime, everywhere, anywhere the Dhamma can exist. ថាដែលមានអត្ថន័យថាឲ្យផលមិនរងចាំកាលមិនចំពោះតែនៅក្នុងពេលវេលាណាទេមិនចំពោះតែនៅក្នុងទីណាទេកាលណាមគ្គកើតផលកើតមកមួយរំពេចនោះឯង Even flying in the airplane, if you have nothing to do, you can close your eyes and just pay attention to yourself. And this is called meditation, even flying. ទោះបីជាយើងកំពុងជិះយន្តហោះពេលក៏យើងអាចចម្រើនវិបស្សនាបានដែរចម្រើនសតិប្បដ្ឋាននឹងបានដែរកាលណាយើងយកចិត្តទៅកំណត់ដឹងត្រង់អារម្មណ៍អ្វីដែលកំពុងកើតឡើងនោះឯងហើយជាតួសតិប្បដ្ឋាន Now we should respect ourselves and each other because we come here to practice meditation. We have to respectfully practice, right? ថាឲ្យដោយសារយើងមកហ្នឹងដើម្បីបប្រតិបត្តិធម៌ចឹងយើងត្រូវគោរពខ្លួនយើងគោរពការបប្រតិបត្តិរបស់យើង This means we are taking care of our teaching. មានន័យថាយើងត្រូវតែគោរពព្រះធម៌ We have to respect or teach the teaching of Buddha by ourselves. Then other people can respect. If we do not respect, then nobody will respect this teaching. បើយើងមិនគោរពព្រះធម៌ទេដោយខ្លួនឯងទេអ្នកដទៃក៏មិនគោរព
ពធដែរដូចតែយើងដែរអញ្ចឹងសូមញាតិញោមទាំងអស់តាំងចិត្តដើម្បីគោរពពធទាំងអស់គ្នា At the same time, we have to practice loving kindness to love each other, even if there's some problems individually. We have to be patient. Kandi. លោកថាយើងត្រូវផ្សាយមេត្តាចិត្តទាំងអស់គ្នាហើយក៏ព្យាយាមខន្តីគ្រប់អេរិយាបថដែលយើងប្រព្រឹត្តការរស់នៅជាមួយគ្នាតែងតែមានការប៉ះទង្គិចគ្នាសូមឲ្យខន្តីទាំងអស់គ្នា True, I will come back again and give a lecture. ម៉ោង 2 អាត្មាភាពនឹងមកដើម្បីសម្ដែងពធនិងពយល់ពីវិធីការបដិបត្តិតទៅទៀត Maybe some people, you can do walking meditation here, even in the room. It's got good space here, quite good space here in the room. Okay. Or maybe some upstairs. ครับ Walking meditation. លោកថាញាតិញោមអាចដើរយ៉ាងក្រោមខ្លួនឯងក៏បានដោយតែលោកបានប្រាប់អញ្ចឹងមានន័យថាកំណត់ដឹងនៅពេលលើកជើងទៅកំណត់ដឹងត្រង់កន្លែងប៉ះតាមឲ្យទាន់កន្លែងប៉ះទៅទោះបីដើរនៅខាងលើក្តីនៅខាងក្រោមនេះក្តីតាមអធិស្ស្រ័យដោយសារកន្លែងយើងវាទូច I believe that every one of you have already experienced with sitting meditation. I want you to try walking meditation. លោកថាអាត្មាគិតថាញាតិញោមប្រហែលជាធ្លាប់អង្គុយសមាធិនឹងច្រើនហើយអញ្ចឹងចង់ឲ្យសាកល្បងការដើរចង្ក្រមម្ដង The doctor knows better than I do. Walking is much better than sitting, right? ពេទ្យអាចដឹងច្បាស់ថាការដែលដើរច្រើនល្អជាងអង្គុយ Now this morning what I'm teaching is Anapanasati and Kayanupassana. The walking meditations included and Kayanupassana Satipatthana. ព្រឹកនេះអាត្មាបានបង្រៀនអំពីការដើរចង្ក្រមហ្នឹងហើយនឹងបង្រៀនពីការដកដង្ហើមចេញចូលដែលរាប់បញ្ចូលក្នុងអានាបានសតិ Should we stop here? អូខេយើងសម្រាប់ទាំងអស់គ្នាសាធុសាធុ